ាយើងនឹងជជែកវែកញែកជាបន្តទៅកម្មវិធីនាយកបរៈអរគុណអ្នកឧបត្ថម្ភនៅក្នុងកម្មវិធីចាក៏សូមអរគុណដល់បាកាសបើសិនជាលោកអ្នកមានបញ្ហាស្រវឹងចាបាកាសគឺមានចាប្រសិទ្ធភាពខ្ពស់ក្នុងការបន្សាបជាតិស្រវឹងឬក៏លោកអ្នកមានបញ្ហាបើកបងងួយគេងមិនដល់គោលដៅសូមគំភ្លេចពិសារបាកាសបាកាសលើប្រភេទជាប្រើកម្លាំងវីតាមីនចិញ្ចឹមស្បែកមុខ NNO ដែលជាវីតាមីនជួយចិញ្ចឹមកោសិកាស្បែកមុខនៅពេលយប់ដែលធ្វើឲ្យស្បែកមុខរបស់លោកអ្នកមានសំណើមសភ្លឺថ្លានិងបំបាត់ស្នាមជាំជាពិសេសគឺជួយបំបាត់ស្នាមជ្រីវជ្រួញដែលធ្វើឲ្យលោកអ្នកកាន់តែក្មេងជាងវ័យ NNO មានលក់នៅគ្រប់ឱសថស្ថានហើយនិងគ្រប់ទីផ្សារទាំងអស់នៅក្នុងប្រទេសកម្ពុជាបែបយ៉ាងគឺសម័យនេះយើងពិបាកយើងនិយាយណាព្រោះថាការដែលជួបជុំគ្នាញ៉ាំអីហ្នឹងគឺជារឿងជាទូទៅទៅហើយបើយើងនិយាយទៅគឺថាយើងអ្នកអត់ចេះផឹកចឹងនិយាយត្រូវគ្នាទេមិនចឹងហ៎ឥឡូវមែនតើយើងនិយាយអ្នកផឹកហើយអ្នកអត់ចេះផឹកហ្នឹងយើងពេលដែលយើងអង្គុយជាមួយគ្នាមើលទៅអត់ស៊ីចង្វាក់គ្នាទេត្រឹមត្រូវពងឆ្ងល់ថាគេដូចថាទៅ10នាក់គេញ៉ាំទាំងអស់គេផឹកទាំងអស់ស្រាប់តែមានម្នាក់ហ្នឹងអត់ទេអង្គុយចេះគេដល់ម៉ោងម៉ាដល់ម៉ោងហ្នឹងដែរខ្ញុំប្រសើរហ្មងហើយអ្នកខ្លះចេះទៀតគាត់ទៅពេលដែលគាត់ផឹកអញ្ចឹងណាគាត់ធ្វើបាបអ្នកអត់ចេះផឹកវិញអ្នកដែលចេះផឹកហ្នឹងធ្វើបាបអ្នកអត់ចេះផឹកគេឲ្យសូកិតថាជុលអាទឹកជាមួយនឹងអីគេនឹងលើកដាច់មួយគេដែរគាត់ទឹកសោគេទឹកបေါ်អញ្ចឹងទៅចាចាទាំងពោះរហូតចាចាយើងនិយាយតែរឿងហ្នឹងមួយថ្ងៃឯងឥឡូវសួរវាវិញហ្នឹងចេះញ៉ាំគ្រឿងស្រវឹងអត់ចេះបងចាចេះប៉ុន្តែនៅពេលដែលយើងញ៉ាំទោះបីយើងញ៉ាំច្រើនប៉ុណ្ណាក៏ដោយយើងត្រូវសម្រាប់នាងខ្ញុំគឺតែដូចបងស្រីអញ្ចឹងចាគឺចេះគ្រប់គ្រងអារម្មណ៍ខ្លួនឯងចាហើយនៅពេលដែលយើងញ៉ាំច្រើនជ្រុលយើងនៅធ្វើម៉េចចាគ្រប់គ្រងខ្លួនឯងអត់បានបើកបោអីអញ្ចឹងបើកកាន់តែស្រវឹងបើកកាន់តែយឺតចាពេលដល់ផ្ទះពេលណាយើងសន្លប់លើខែពេលហ្នឹងទៅចាប៉ុន្តែឱកាសពេលណាដែលគេការផឹកជួបជុំនឹងគេសប្បាយណោះបើខ្ញុំចិត្តពិបាកចិត្តខ្ញុំផឹកខ្ញុំនិយាយត្រង់ខ្ញុំក៏ចេះផឹកដែរប៉ុន្តែពេលពិបាកចិត្តចុះពេលសប្បាយចិត្តបាទចិត្តអង្គុយសោកម្នាក់ឯងអត់ទេពេលធម្មតាយើងផឹកប៉ុន្តែផឹកលក្ខណៈយើងរកទីតាំងល្អតែថាលក្ខណៈគ្រូសាតែជំទូចឹងទៅពពីគាត់ខុសគេរហូតហើយលក្ខណៈគាត់គឺគូកក់ដូចយើងភាសាខ្ញុំអត់ខ្លាចរឿងស្រវឹងទេពេលដែលស្រវឹងខ្ញុំបានអីណែបកាសណែផឹកឡើងធ្វើការអត់កើតទៅកុំភ្លេចបកាសពេលយើងញ៉ាំទៅយើងស្វាងធ្វើការបានបកាសមែនណាធ្លាប់សោតហើយហីចុះឥឡូវកាត់តិចចុះចាសសុំនិយាយលេងជាមួយសុំទូនយុវជននិយាយលេងតិចថាថ្ងៃហ្នឹងរៀងបាក់ចិត្តអីអត់ទេហ្នឹងអត់សែតទេញីមិញសែតហើយអីអងាយហើយចាចាថ្ងៃហ្នឹងមានអីសែតបានតាថតចាប់សែតទៀតមែនសែតរាល់ថ្ងៃឥឡូវមួយឆ្នាំសែតរហូតបាក់ពោះអត់អ្នកសែតហ្នឹងហើយអ្នកអត់សែតទៅកដអ្នកសែតហ្នឹងងាប់តាអ្នកអត់សែតហ្នឹងហើយអត់ទេចឹងមិនថាអ្វីដែលការព្រួយបារម្ភសម្រាប់គេថាអ្នកផឹកណាវាអាចប៉ះពាល់ចានយើងដឹងហើយថាប៉ះពាល់អីខ្លះកាពះពោះវៀនចាបញ្ហាថ្លើមយើងឬក៏បញ្ហាក្លេសរលក្នុងសរសៃឈាមចាបើសិនជាប៉ះពាល់ក៏អាចតកតដល់ខួរក្បាលដែរវាភ្លេចភ្លាំងច្រើនបងចាភ្លេចភ្លាំងច្រើនហើយពេលខ្លះគាត់អ្នកខ្លះនៅពេលគាត់ផឹកយូរទៅខ្លះទៅជាមនុស្សដែលដូចជាទៅជាលែងដឹងអីទៅបើគាត់អត់ផឹកក៏ដោយចាចាវាដូចជាទៀតហ្នឹងហើយញ័រញ័រអញ្ចឹងញ័រចានេះខ្ញុំគាត់ឃើញច្រើនមែនទែនប៉ុន្តែឥឡូវគាត់ថាជំរឿនក្នុងការផឹកហ្នឹងគឺថាបោះបងបងប្រផងគាត់មានច្រើនចាទៅដល់កន្លែងណាដាក់គូតប៉ឹបអត់តកពោអីពោអីពោអីបើក៏បាញ់ចាញ់ណែស្រាយមានដបមានកំប៉ុងមានអីគ្រប់បែបយ៉ាងទាំងអស់ចឹងតែអូផឹកអីផឹកស្រាហើយផឹកអីអាបេសេអូអីទៀត Tiger សត្វតែអញ្ចឹងខ្ញុំនិយាយចាអីក៏បានដែរខ្ញុំផឹកបកកាសវិញអត់ទេយើងយកអាបេសេលាយបកកាសហ្នឹងគ្រប់
ញ៉ាំទៅក៏មិនសូវស្រងដែរតាប៉ុតបើនិយាយទៅនិយាយមកជឿមិនថារើសអើងអ្នកផឹកទេប៉ុន្តែសូមឲ្យការផឹករបស់គាត់ហ្នឹងគឺថាគ្រប់គ្រងអារម្មណ៍ទី1ទី2ពេលទៅដល់វាតប្រកាសឲ្យសុខភាពហើយទី3កំរោរឿងត្រូវមានបញ្ហាគ្រួសារប្រឆាំងគ្នាចាត្រឹមត្រូវចាអរគុណនៅក្នុងពេលនេះកម្មវិធីនិយាយដើមបារោយើងក៏បានដល់នីតិបញ្ចប់ផងដែរចាថ្ងៃនេះគឺតកតទៅនឹងប្រធានបတ်រឿងប្តីប្រមឹកចាធ្វើមិនធ្វើឲ្យខ្លួនឯងទោះបីជាលោកអ្នកចាចុចចិត្តញ៉ាំញ៉ាំបានប៉ុន្តែត្រូវគ្រប់គ្រងអារម្មណ៍ខ្លួនឯងឲ្យបានចាកុំឲ្យធ្វើឲ្យខ្លួនឯងខ្លាចខ្លួនទៅជាជនខ្លាចទៅជាឧក្រិដ្ឋជនដោយសារតែគ្រឿងសង្វឹងឬក៏គំធ្វើឲ្យខ្លួនឯងខ្លាចទៅជាឃាតករដោយសារតែគ្រឿងសង្វឹងចាចាមុននឹងក្របលៀងយើងក៏មានបទចម្រៀងដែលជាចំណត់ដែរចឹងក្រោយពីបងស្រីព្រីមមិនថាបាត់អីគេដែរបងព្រឺឡើងបាត់ស្នាហ្នឹងហើយព្រឺឡើងបាត់ស្នាតើសង្វឹងពេកចឹងហើយឡើងខ្លួនឡើងអ៊ុំខ្ញុំជិតពីណាគេខ្ញុំនៅទីណាធម្មតាយើងយកប្រធានបទហ្នឹងមកទៅរហូតបាត់ចម្រៀងណារៀងព្រឺឡើងបាត់ស្នាផ្លេចច្រៀងនាងខ្ញុំផ្លេចច្រៀងបាត់អីគេខ្ញុំមិនខ្ញុំមិនគេខ្ញុំមិនសោកចិត្តខ្ញុំមិនមែនទេខ្ញុំមិនចេះផឹកខ្ញុំមិនចេះផឹកស្រាទេអញ្ចឹងណាហើយដល់ពេលថ្ងៃនេះអូនញ៉ាំស្រាហើយញ៉ាំស្រាស្វឹងស្នៃហ្នឹងអ្នកអ្នកថតនេះខ្ញុំជ្រៀងនៅហាងដល់អ្នកភ្ញៀវគាត់អង្គុយពីក្រោមគាត់ថាសបត់មួយហើយបើអត់ចេះផឹកទេឬឡើងបាត់ស្នាអញ្ចឹងថាពេលយើងតពីអ្នកអញ្ចឹងស្នាតពីផឹកឯណាចាហើយក៏ស្នាទៅបើព្រឺឡើងចុំបាត់ស្នាបាត់បាត់ហើយឡើងអត់ឃើញស្នាតែស្នាជួយនៅកន្លែងផឹកតែភ្លឺឡើងបាត់ស្នាហើយចាអរគុណច្រើនអញ្ចឹងជាចុងក្រោយគ្នាខ្ញុំក៏សូមអរគុណដល់ចិត្តតារាកិត្តិយសចាអរគុណដល់បងប្រិមថាចាហើយក៏សូមអរគុណដល់ហាងកាត់សម្លៀកបំពាក់កាមីកាស៊ីដែលទទួលកាត់សម្លៀកបំពាក់ហូលប្រមងអាវប៉ាក់សំពត់បត់រូបដេតេសម៉ៅសឬក៏រូបកងក្រមុំដែលជាងឌីហ្សាញមកពីបរទេសទីតាំងនៅម្ដុំទួលគុកលោកអ្នកអាចខលតំណែងជួយទៅសាប់បានគឺលេខ012752789ក៏សូមអរគុណដល់ហាង NT Salon ផងដែរដែលតែងតែផាត់មកធ្វើសក់រូបនាងខ្ញុំគ្រប់កម្មវិធីហាងលក់ពេជ្រ The Premier លោកអ្នកចង់បានគ្រឿងអលង្ការស្រស់ស្អាតតម្លៃសមរម្យសូមអញ្ជើញទៅហាង The Premier ដែលមានទីតាំងស្ថិតនៅទល់មុខផ្សារទំនើប Macro លោកអ្នកក៏អាចតាក់ទងបានតាមរយៈលេខទូរស័ព្ទ012 651 666អរគុណទៅដល់ផ្សារទំនើប Soraya Center Point តែងតែផ្ដល់ជាទីតាំងដល់ក្រុមការងារចុះថតជារៀងរាល់សប្តាហ៍តែដូចនេះគឺថាសូមទស្សនានៅបទចម្រៀងរបស់អិនដែលបងព្រីមមិនថាគឺបទភ្លឺឡើងបទស្នេហ៍ចាជាចុងក្រោយនេះតទៅចា